រនៅណាខ្លឹងអូខ្ញុំរកកូនមិញយ៉េណាចឹងហ៎ខ្ញុំឆ្ងល់កូនកូនស្អាតទៅពេលម៉ែវិញមកដូចឈួតឯងមករកកូនយើងមានការស្អីស្រឡាញ់មកហើយឯងថាយើងមកដូចឈួតទាំងវងទាំងវាយនឹងមានការអីអូអាខ្លាំងកូនខ្ញុំនេះវាស្រឡាញ់កូននេះឯងអីទេម៉ែតើខ្ញុំនាំអាចារ្យខ្មោចមកដណ្ដឹងអូមិនតែភ័យទេអាចារ្យខ្មោចក៏ខ្ញុំធ្វើអាចារ្យការក៏ខ្ញុំធ្វើដែរថាទៅអស់ម៉ងចឹងហឹមហើយខ្ញុំមួយផងអេនំស្អីនេះអើនាំម៉ែឲ្យមកអញ្ចឹងមកវាមិនស្អីទេមិនលឹបលោលឹបលោអូយអាគេទៅម៉ែនិយាយច្រើនណាស់បិទមាត់ហើយយកបានតិចនឹងហើយអ្នកថ្ងៃនេះជាថ្ងៃជាវិលីល្អទៅខ្ញុំនាំគ្រឿងផុសភេបណ្ដាការនេះតាមទុក700ទុកឡានវា40គ្រឿងហើយផ្លៃឈើមាន366មុខដើម្បីយកមកជូនអ្នកថ្ងៃនេះតាយើងអាចជិះម៉ូតូទៅមកតើកុំចេះកុំចេះនៅទៅស្ងៀមអណាទុកអូទុកចតនៅកំពង់សោមឯណោះអូឡាននៅក្រាស់វឹងហាំងយើងហ្នឹងចាំដាក់ផ្លែឈើ366មុខផ្លែឈើ366មុខហ្នឹងគឺយក6មុខយកមកចម្រាញ់ធ្វើចាស់ហួយពេជ្រធំអិចអូនេះឆ្ងាញ់ណាស់នេះអើយចួយពេជ្រធំអិចអូឆ្ងាញ់ណាស់មិញអើយហើយផ្សំឡើងពីផ្លែឈើស្រស់ស្រស់យើងហ្នឹងឯតាហ្នឹងហើយអូយនរណាខ្ញុំជូននេះចាំខ្ញុំភ្លក់ណាដៃមេត្រីភាពទន់ល្មើយឆ្ងាញ់ម្លេះអ្នកអើយរសជាតិផាសិននេះរសជាតិស្ទាវរីក៏ឆ្ងាញ់រសជាតិសាក់ស្រៅក៏ឆ្ងាញ់ដែរប៉ុករសជាតិក្រួយក៏ឆ្ងាញ់ដែរម៉ែមកតែគ្នាញ៉ាំទាំងអស់គ្នាអ្នកជក់មាត់របស់គេមែនហើយចាហួយពេជ្រធំអិចអូនេះមានប្រមាណរសជាតិខ្មួយចាហួយពេជ្រធំអិចអូមានប្រមាណរសជាតិដូចជារសជាតិស្ទាវរីរសជាតិផាសិនរសជាតិត្រសក់ស្រូវរសជាតិក្រូចរសជាតិគូលែននិងរសជាតិប៊្លូប៊ឺរីអូយពិសេសម្ល៉េះបងខ្លាំងបងចឹងហើយបើចង់បានចហួយពេជ្រធំអិចអូនេះធ្វើម៉េចណែបើចង់បានចហួយពេជ្រធំអិចអូបោះដុំរករាយសូមទំនាក់ទំនងតាមលេខទូរស័ព្ទនេះហើយអាខ្លាំងកូនអ្នកឯងនឹងរៀនដល់ថ្នាក់ណាអូរៀនអត់ស្អាលេងមិញហើយមានសញ្ញាបត្រស្អីខ្លះសញ្ញាបត្រអីនេះអស់ថ្នាក់នឹងមានន័យថាកំពុងទៅរៀនទៅឆែកថ្នាក់អងហើយពួកអាណានទៅដុតទៅក្មេងក្មេងញៀនឆ្នាំនោះពួកអានបំផាយសង្គមមែនបើអត់ចេះអសអញ្ចឹងខ្ញុំមិនឲ្យកូនទេម៉ែញ៉ាំបានហើយអញ្ចឹងវិជាជាទ្រពមិញខ្ញុំមិនក្រណាគេដឹងហើយទៅអូយខ្មាស់គេដោយទាំងឯងទៀតវិញនឹងមានមុខឯណាទៅរោងទៀតតោះទៅវិញឆាប់អានឹងខ្ញុំសំមុខក្រាស់ណាមកទៅម៉ែមកពីកូនឯងហ្នឹងចាប់ពីថ្ងៃនេះទៅខំរៀនណាមានផ្លូវអីរៀនទេម៉ែពី
ពោលថាបើចង់ចេះត្រូវសំឡាប់អាចារ្យបើចង់បានផ្លែផ្កាត្រូវយកផ្លើមកដុតគល់មកចូលទីហើយមកលេងថាម៉េចបងប្អូនជួយកណ្ដាលខ្លាំងតិចមកអូយល់ហើយអូញាក់ចោមស្ដាំរហូតនេះតែចាស់ចាស់ថាមានលៀបហ៎សុខសប្បាយអត់ខ្លាំងណាចេះខ្លះបងខ្លួយខ្ញុំអីគេអ្ហាបងអីកុំញ៉ៃច្រើនដេញអញមកមកញ៉ាំមើលស្អាតអីស្អាតអីមកដូចឈួតស្អីហ្នឹងលេងពូនឯងចាប់ដឹងកាន់ខ្វាយហ្នឹងទៅមើលមើលលេងល្បែងអីអញ្ចឹងអត់ឆាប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 ់ហើយលេងពូនស្អីកាន់ខ្វាយចង្អេរចង្អាំងហ្នឹងហ៎អូម៉ែងុំប្រាប់ថាបើចង់ចេះទៅសំឡាចាចឹងខ្ញុំទៅណាកុំឲ្យខាត់ពេលអ៊ុយដូចជាសើស្រួលទេទៅប្រាប់នឹងចំបៃសិនណាណាណានេះចំបៃអាខ្លងកូននេះឯងនឹងកាប់គេផ្អើភូមកអូម៉ែនេះតោះខ្ញុំខ្ញុំទៅនេះនេះអញឲ្យវាមកស្លាប់ខ្ញុំអីអត់ទេខ្ញុំនិយាយសុភាសិតបុរាណឲ្យវាស្ដាប់តើសុភាសិតបុរាណអីគេបើចង់ចេះឲ្យសម្លាប់អាចារ្យបើចង់បានផ្លែផ្កាឲ្យយកផ្លឹកដុតគល់ចុះខ្ញុំស្ដាប់គាត់អីតើហើយខ្ញុំពីអ្នកប្ដីប្រពន្ធនេះមានអាចារ្យផងដីខ្ញុំទៅអីហាដីខ្ញុំទៅអីក៏មានម្ដាយចុះញ៉ៃរឺធ្វើអីខ្ញុំដេញតាតើបានហើយបានហើយសុភាសិតហ្នឹងបានន័យថាអញ្ចែឲ្យចៅឯងនេះខិតខំរៀនសូត្រមិនឲ្យមកដេញស្លាប់តាអញ្ចឹងទេអញ្ចឹងមែនឈួតចេះកូននេះមកទៅនៅលោកនេះមានអញ្ចឹងអញ្ចឹងប្រហែលនេះទេណាអុយលុបបលឹងឯងអស់មកទៅផ្ទះអាច្រឡំប្តីមកមកមកមានសេវាទេមីនាងអើយមើលមុខក៏ដូចឈួតចុកកថេនណៃឆ្លាក់រែងកះទៀតចាំពេលសិនអូយកូននេះដូចឈួតមកពីមកឯងហ្នឹងប្រាប់ខ្ញុំមិនច្បាស់ម៉ែខ្ញុំចង់បានប្រពន្ធហ៎បើអត់ពីកូននេះយ៉ែចាំម៉ែរកកូនផ្សេងហើយមកចូលទៀតនេះអនាគតប្រពន្ធកូនដឹងស្អីតែមិញកូនស្រីនេះគេល្អណាស់ឪពុកគេនេះយកសាលាម្ដាយគេគ្រូបង្រៀនអូយអៀនណាស់មកកៅទៅដឹងម៉ែហុយឲ្យទៅយកទៅវិការដែរឲ្យទៅយកទៅវិការដែរអូយកុំឲ្យខាត់ពេលយកផ្សំត្នេកហ្មងអីណែនារីខ្មែរណាខ្ញុំទៀតវាច
ាំម៉ែពូពូឃើញប្តីញ៉ាំអត់ឃើញទេហើយវិថីអាកូនបានរត់ពុំប្រពន្ធអញ្ចឹងអូបងអើយវិញខ្ញុំទៀតពីគេវិញដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុនសេងវូតហ្វាហ្វាហ្វូតត្រូវការជ្រើសរើសបុគ្គលិកទាំងពីរផ្នែកដូចខាងក្រោម1ផ្នែកបើកបរយានយន្តទឹកទំនិញ2ផ្នែកបើកម៉ូតូកង់3ទឹកទំនិញប្រាក់ខែទទួលបានបូកនឹងប្រាក់អត្ថប្រយោជន៍ផ្សេងៗចាប់ពី220ដុល្លារឡើងទៅក្នុងមួយខែបើបងប្អូនមានចំណាប់អារម្មណ៍សូមតេតតងមកទូរស័ព្ទលេខឬ email